ឡានក្នុងក្តីសម័យតែមិនទាន់មានលុយ OK បងឲ្យតែមានគោលដៅបងអូនសមមជឿថាដឹងតែសម្រេចបានឆាប់ឆាប់ហើយបងហើយសម្រាប់មួយនេះស្តុកថ្មីថ្មីក្តៅក្តៅដែលបងស្ថាទៅតកាត់បានពីបងប្រុសម្ចាស់ដើមទី1ហ្មងនៅបរិយពេញហួតបឹងស្នោភ្នំពេញយើងនេះហើយប្រភេទ Ford 022ម៉ាស៊ីន3.2ស្លាកលេខ 2BP បងអឺម្សិលមិញបងគាត់ live វីដេអូដែលខាងបងអូនចុះទិញហើយមានបងបងគាត់សួរថាអាចមើលបាននៅអញ្ចឹងណាបងណាឥឡូវអាចមើលបានហើយដោយសារតាឡានថ្មីឡានស្អាតស្រាប់អត់មានត្រូវនៅយូរទេបងអញ្ចឹងសម្រាប់បងបងដែលចង់តំណតំណមកប្អូនសមុំមើលមកគ្រឿងនេះបងអាចតំណតំណមកបានហើយប៉ូលាសម្អាតជូនទៅពុកម៉ែបងប្អូនចម្រាស់ក្អែតិចតួចអីមកយកបានទេបងដោយសារតែដូចបងអូនបញ្ជាក់អញ្ចឹងឡានថ្មីឡានស្អាតហើយមួយគ្រឿងនេះគឺប្រវត្តិល្អមែនតែនបងនិយាយទៅរាល់ឡានដែលចេញពីខាងស៊ីថាគឺសុទ្ធតែជាឡានដែលមានប្រវត្តិល្អហើយតម្លៃពិសេសជូនទៅបងបងទាំងអស់គ្នាបងបងលេងពិបាករឿងដូចថាប្រើប្រាស់ឡានមកទឹកទៀតហើយបងដោយសារតែខាងយើងចុះទៅទិញតបតដល់ទីតាំងតែម្ដងអញ្ចឹងបងណាអញ្ចឹងលេងភ័យព្រោះដូចថាព្រួយបារម្ភខ្លាចឡានយកមកពីណាពីណីទៅពេលប្រើទៅអត់ស្រួលចង់លក់វិញបាអីអត់ទេបងខាងខ្ញុំគឺធានាថាឡានដែលលក់ចេញហើយខាងយើងទទួលទិញវិញទៅតាមហាងឆេងតែម្ដងអញ្ចឹងបងបងដែលធ្លាប់វាយដូរឬមួយក៏ធ្លាប់ទិញទៅហ្នឹងគាត់ដឹងហើយថាខាងប្អូនដូចថាយើងពេលដែលលក់បែបណាទិញបែបណាណាបងណាហើយសម្រាប់មួយនេះអីកង់នៅថ្មីថ្មីមានតុបតែងទាំងអស់យកទៅគឺដឹងតែជិះតែម្ដងហើយសម្រាប់កាងក្រោយក៏មានក្លុបក៏ហើយយកទៅដឹងតែចាក់មកសុទ្ធជិះហ្មងបងណាដោយសារតែថ្មីស្អាតហើយប្រភេទ XLT ម៉ាស៊ីន3.2តម្លៃកាត់ជូនទៅពុកម៉ែបងប្អូនទាំងអស់គ្នាត្រឹមតែ35,500ទេបងម្សិលមិញបងស្ថាគាត់អឺ live វីដេអូគឺមាននៅបំពាក់ស្រោមពូកឥឡូវខាងបងអូនដោះចេញហើយដោយសារតែស្រោមពូកគាត់រៀងប្រឡាក់បន្តិចអញ្ចឹងយើងដាក់នៅពុកស្បែកស៊ីនតែម្ដងថ្មីខ្ចីញញបងហើយអត់ខកចិត្តទេសម្រាប់បងបងដែលចង់បានមួយនេះហើយសម្រាប់គ្រឿងនេះបងគាត់ទិញផ្ទាល់ពីក្រុមហ៊ុនតម្លៃ40000ជាងបងអញ្ចឹងសម្រាប់បងបងដែលយកមកគ្រឿងនេះគឺដឹងតែចំណេញលើចំណេញដោយសារតែទី1ម្ចាស់ដើមគាត់ខាតរួចហើយសម្រាប់បងបងដែលប្រើបន្តអឺដូចថាទី1ដឹងប្រវត្តិឡានដែលខាងបងអូនយកមកពីណាហើយបានឡានថ្មីឡានស្អាតតម្លៃធូរធូរក្រោមទីផ្សារទៀតអញ្ចឹងសម្រាប់បងបងដែលចង់បានអាចតំណតំណមកបានណាបងណាខាងស៊ីថាទិញស្រួលស្រួលមានទីតាំងតែមួយគត់គឺនៅចិត្តរោងមូលគួរស្រូវផ្លូវជាតិលេខ2បងចង់ដឹងពីព័ត៌មានអ្វីមួយឲ្យកាន់តែច្បាស់បន្ថែមអាចតំណតំណបងអូនតាម Telegram ឬក៏ Page ស៊ីថាទិញលក់ឡានបានទាំងអស់គ្នាចុងក្រោយក៏សូមជូនពរទៅពុកម៉ែបងប្អូនទាំងអស់គ្នានារដូវកាលចូលឆ្នាំចិនខាងមុខនេះសូមឲ្យជួបតែលាភជ័យហេងហេងសំណាងល្អទាំងអស់គ្នាធ្វើដំណើរទីចិត្តឆ្ងាយជួបឲ្យដូចថាតែសុខសុវត្ថិភាពទាំងអស់គ្នាទាំងទៅទាំងមកអរគុណ។